លោកស្រីអ៊ុងសានស៊ូជីរងបត់ចោលប្រក័នបន្ថែមទៀតតុលាការនៃរបបយោធាមីយ៉ាន់ម៉ាបានបន្តចោលប្រក័នបន្ថែមទោសលោកស្រីអ៊ុងសានស៊ូជីបន្ថែមទៀតពាក់ព័ន្ធនឹងបទចោលប្រក័នពីបទស៊ីសំណ وق ថ្មីក្នុងសំណុំរឿងជាច្រើន ទូរទស្សន៍រដ្ឋរបស់ប្រទេសនេះបានរាយការណ៍ថារដ្ឋាភិបាលយោធារបស់ប្រទេសមីយ៉ាន់ម៉ាបានប្រកាសពីការចាប់រ Pro កាន់ពីបដស៊ីសំណុកថ្មីមួយប្រឆាំងនឹងអ្នកដឹកនាំស៊ីវិលដែលត្រូវបានបណ្តឹងចាញ់ពីអំណាចរូបនេះកាលពីថ្ងៃព្រហស្បតិ៍មេចាស់ជ័យលេភីណូបែលអង្សានសូជីអាយុ76ឆ្នាំកំពុងស្ថិតក្រោមការកាត់ទោសក្នុងសំណុំរឿងជាង10ដែលនាំឲ្យลูกស្រីអាចនឹងមានទោសដាក់ពន្ធនាគារយ៉ាងតិច150ឆ្នាំ មកដល់ពេលនេះលោកស្រីត្រូវបានកាត់ទោសឲ្យជាប់គុកអស់រយៈពេល6ឆ្នាំរួចទៅហើយសម្រាប់ករណីផ្សេងទៀតអ្នកនំពាក្យរបស់យូធាមីយ៉ាន់ម៉ាដែលបានផ្ដួលរលំរដ្ឋាភិបាលលោកស្រីអង្សានស៊ូជីក្នុងរបប្រហារកាលពីខែកុម្ភៈកន្លងទៅมันអាចតកតងសុំការអត្ថាធិប្បាយបានទេពីអ្នកសារព័ត៌មានមេធាវីរបស់លោកស្រីអង្សានស៊ូជីដែលត្រូវបានរៀបរាងមិនឲ្យនយោជ័យអំពីករណីរបស់លោកស្រីក៏มันអាចតកតងសុំការអត្ថាធិប្បាយបានដែរ ដោយខ្ញុំបាទច័ន្ទมนូត OVA ខ្មៅសំលេងនៃសិក្តីពិត